ស្រីទាំងអស់គ្នានៅក្នុងវីដេអូនេះខ្ញុំនឹងប្រាប់ពីរបៀបនៃការរិះសិតបុកដាំសើតប្រហែលថ្ងៃមុនហ្នឹងខ្ញុំឃើញមាន account មួយដែលគាត់ប្រាប់ពីរបៀបនៃការរិះសិតប៉ុន្តែគាត់ក៏មិនបានជាលក្ខណៈថាក្បោះក្បាយបានដែរតើទៅនឹងការរិះសិតហ្នឹងដោយសារក្នុងការរិះសិតយើងត្រូវការ copy បុក compressor ចូលទៅក្នុង GH2អញ្ចឹងខ្ញុំនឹងធ្វើការបង្ហាញអ្នកគ្នាមួយដំណាក់កាលនៅក្នុងការរិះសិតនេះអូខេឥឡូវយើងចាប់ផ្ដើមធ្វើការរិះសិតហើយខ្ញុំបញ្ជាក់តិចណានេះខោនេះវាមានបុកកុំប្រេសឺសាំងខ្ញុំបើកឲ្យមើលនេះដល់ពេលដែលសាកាលណាយើងវាយ copy របស់កុំផូននេះផុសចូលទៅដាក់ចូលទៅក្នុង folder JX2 អញ្ចឹងវានៅពេលដែលយើងវាយវានឹងចេញអាសភាវជាមុនធំនេះអញ្ចឹងបើសិនកណ្ដាលយើងអត់មានទេវាអត់ចេញនឹងឲ្យទេអញ្ចឹងខ្ញុំធ្វើការឲ្យមើលខ្ញុំចូលទៅធ្វើការលុបនៅខាងចោលសិនដើម្បី copy អ្នកនរគ្នាមើលនេះអូខេបន្តមកទៀតអានេះជាបុកកុំផូនដែលខ្ញុំមានហើយយើងមករក folder JX នេះបង្កើត folder មួយមក settingមានឯកតុយណាតែមួយទៀតប្រកាសមួយទៀតមក item អូខេចុច2ដងទីយ៉ាងនឹងចូលមកអូខេតែប៉ុណ្្នឹងមកជាការស្រាច់ហើយយើងបើកវាដល់ឡើយនេះវិញ refresh វាមួយពីរមកដើម្បីឲ្យវារៀង smooth មួយ system យើងអត់វាមកហើយយើងធ្វើការបើកវាដើម្បីធ្វើការ reset ឃើញចឹងហើយអូខេអញ្ចឹងតែប៉ុណ្ណឹងឯណាបើសិនកណ្ដាលយើងនិយាយអត់ចាញ់យើងធ្វើដូចតាមយើងមកប៉ុន្តែបើសិនជាដូចខ្ញុំសាកមិនវាចេញដែរប៉ុន្តែខ្ញុំមិនហ៊ានបន្ថយដោយសារខ្លាច file របស់គេណាដោយសារនេះជា account របស់គេទេខ្ញុំគេឲ្យខ្ញុំ reset ឲ្យទេអើដូចការរិះសិតជាលមូលដែរជាលមូលបើសិនជាករណីយើងអត់ copy របស់ component ចូលទេវាអាច fail អញ្ចឹងដើម្បីការពារកុំឲ្យវា fail យើងគួរធ្វើតាម step ដែលគេប្រាប់យើងទៅនេះដូចការរិះសិតជាលមូលបើសិនជាអ្នកនរគ្នាដាក់ចំក្បាលនេះជាលមូលដល់នេះនេះដាក់ book file មិនដាក់ទៅ fail មកប៉ុន្តែបើសិនជាអ្នកនរគ្នាដាក់ជាលមូលឡើយនេះដាក់ book file មិនឡើយនេះអញ្ចឹងដាក់ទៅ successful មកហើយដាក់នីតិតាមវាទាំងអស់អូខេនេះបុកនេះយើងឃើញ8ទេអញ្ចឹងយើងពេលយើងរិះសិតហ្នឹងយើងចង់ដាក់បុក wallet នេះក៏បានដែរណាប៉ុន្តែដល់ពេលរិះសិត 100% គឺវាបានបាត់នេះមកវិញប៉ុន្តែបើបុក wallet វាខាតវាទិញថ្លៃដល់ជាទូទៅយើងគួរតែរិះសិតបុក golden cicada នេះដើម្បីវាធូរថ្លៃព្រោះបុកនេះមួយប្រហែលជា40 rupees ទេជាងនេះធ្វើការរិះសិតបុកដាំសើនេះវាមានក្រុមអាជីវកម្មប៉ុន្តែបើសិនជាករណីនេះឃើញបុកហ្នឹងមានន័យថាវាដាំសើបុកនឹង wallet ការប្រាប់ប៉ះតែយើងដាក់នេះចេញស្ពោតអញ្ចឹងយើងដាក់នេះមកយើងដាក់នេះក៏បានដែរឃើញទេចេញមកទាំងអស់ប៉ុន្តែគាត់ដូចខ្ញុំប្រាប់អ្នកទាំងអស់នេះអញ្ចឹងវាថ្លៃព្រោះឥឡូវហ្នឹងតែបើពួកអាកូដានស៊ីកាដាក់នេះវាគឺថ្លៃជាងចុះធ្វើការរិះសិតថាអាកូដានស៊ីកាដានេះនឹងល្អជាងឃើញទេហើយក្នុងការរិះសិតនេះយើងអត់ចាំបាច់ដាក់ម៉ោងដាក់អីទេយើងគ្រាន់តែប៉ុណ្ណឹងមកយើងយក start ទៅវាបានជោគជ័យហើយនេះវា start វិញមកនេះមិញ available ហ្នឹងឃើញទេនេះឃើញទេវាជោគជ័យរិះសិតតែប៉ុណ្ណឹងឯងយើងអត់ចាំបាច់ដាក់នេតីឬក៏ដាក់ active point អីទេចេះរិះសិតស្រួលតែហ្នឹងហើយខ្ញុំឃើញវីដេអូដែលអ្នកផុសអ្នកលេងជិះដាក់ក៏ផុសការពីប្រហែលថ្ងៃមុនទេខ្ញុំយកមកធ្វើនៅក្នុង channel របស់ខ្ញុំទៅហើយបើសិនជាម្ចាស់គេថាខ្ញុំ copy ក៏ថាអត់អីទេព្រោះដោយសារខ្ញុំធ្វើវីដេអូនេះដើម្បីទុកញ៉ាំបាត់ទៅវាយកជាឯកសារដែរដោយសារក៏ផុសនៅក្នុង Facebook វាអត់ជាប់បានយូរទេយើង scroll ទៅ scroll ឡើងវាបាត់ហើយប៉ុន្តែបើសិនជាខ្ញុំផុសចូលទៅក្នុង YouTube អញ្ចឹងវាអាចមើលបានទាំងអស់គ្នាហើយបានយូរព្រោះតាម channel ខ្ញុំត្រូវបានគេ disable ចោលបានវាលុបវីដេអូទាំងអស់ហ្នឹងហើយខ្ញុំក៏សុំតោះដែរដែលខ្ញុំយកវីដេអូគេមកផុសប៉ុន្តែគាត់ថាខ្ញុំមិនយកវីដេអូគេទាំងសងគាត់ថាយកទិនអត្តន័យវាមកខ្ញុំយកមកធ្វើខ្លួនឯងទេអញ្ចឹងនៅក្នុងការរិះសិតមានតែប៉ុណ្្នឹងណាហើយបើសិនជាអ្នកទាំងអស់គ្នាមានបញ្ហាតាក់ទងនឹងការធ្វើអាហ្នឹងឯងអាចតាក់ទងសួរខ្ញុំបាន
hay nè ngóc nè để chọn nạp quần bay đáy à chạm được trong bán đấy còn tai à, nhầm tình hình tập về chụp thể về ngay nhầm co đồ vô thực cả này tại bây giờ nhầm tình hình về thế cái nhầm là hồi này thì vì mình ca dịp giao nên ca đã đấy là sao ở mấy nơi thấy chạm nạp thêm mà ai thiếu thì tôi cảm thấy ní cảm thấy chạm này chính ní nhầm ở dưới mặt trăng ta được bây giờ nhầm pra hay nhầm lục chào lâu nhầm mặt tốc thể để sao này cái con của AK này nó bây giờ nhầm bác thì là AK mình là cảm thấy nó chỉ mũi về ai thuở system chậm nhóm ai bèn hero nhóm phẩm này chẳng nhóm ai yên tốc này nó phải được trong đã còn vậy ok là cái xong mà nhóm nào ấy nó cứ nhóm thành tận lục chào đâu chẳng việc bạn đấy nhóm đang chạy đoàn đang chạy đoàn lang lối nữa trong video này các thì sắp mình là phần nâng nó hay và sinh nhật miền bài nhá hay tẹo tôm một nhóm bài hay tẹo tôm còn nâng chữ x dương a giờ mở là không chuyện này là bọc nhóm miền trán tại tôi từng video để cả thời chị chứ thầy học con này học này là tại tại control là chuyện này là bao nhiêu đấy sắp chị video chị ấy cả auto spawn reset book file lập man reset ấy miền đông à phòng nắng á nè ok này các bạn xem rap video này miền tây phần nắng nè hay bớt xem miền tây nhá ai tệ lẽ nó không comment nó cào video này này bạn xem mình thôi cả reply bạn lươn bớt xem chỉ ai thôi bạn con bye bye.